ទស្សនិកជនជាទីមេត្រីมันពេញកន្លះខែទៀតពិធីបុណ្យអកអំបុកប្រណាំងទូកងប្រពៃណីរបស់ជនរួមជាតិខ្មែរណាំបងនឹងប្រព្រឹត្តឡើងប៉ុន្មានថ្ងៃនេះបរិយាកាសវឹកហាត់នៅតាមវត្តនានាកំពុងមមាញឹកពេលក្រុមទូកងទាំងឡាយកំពុងត្រៀមយ៉ាងឃ្លាវខ្លាសម្រាប់រដូវប្រណាំងថ្មីសន្យាថានឹងនាំមកនៅរដូវប្រកួតប្រជែងដ៏ខ្លាំងក្លានិងគួរឲ្យចំណាប់អារម្មណ៍ក្នុងនោះមានក្រុមទូកងវត្តបង្កក់ដើម្បីឃើញច្បាស់ក្នុងបរិយាកាសវឹកហាត់យ៉ាងណាសូមអញ្ជើញទស្សនិកជនរួមតាមដានបទយកាដូចតទៅឆ្ពោះដល់ពិធីបុណ្យអកអំបុកប្រណាំងទូកងទីក្រុងកង្ធ្វើឆ្នាំ2025ក្រុមទូកងវត្តពុទ្ធរង្សីបង្កក់បានត្រៀមយ៉ាងសកម្មទាំងផ្នែកជួសជុលលាបពណ៌ថ្មីពិនិត្យម៉ត់ចត់ដើម្បីធានាសុវត្ថិភាពនិងទទួលបានជ័យលាភីព្រមទាំងវត្តក៏បានម្ចាស់ការចលនាកីឡាករជាយុវជននិងពុទ្ធបរិស័ទក្នុងភូមិស្រុកចូលរួមវឹកហាត់ជាប្រចាំរាល់ពេលវឹកហាត់មិនត្រឹមតែលត់ដំកម្លាំងបច្ចេកទេសប៉ុណ្ណោះទេថែមទាំងជាឱកាសដើម្បីសមាជិកគ្រប់រូបផ្សារភ្ជាប់ពង្រីកស្មារតីសាមគ្គីនិងមោទនភាពវប្បធម៌ជនជាតិដល់ហ្នឹងមិនបងយើងលោកគ្រូអញ្ជើញគណៈកម្មការគណៈកម្មការទូកងាប់គណៈកម្មការអាចារ្យវត្តអីមកប្រជុំដើម្បីយើងរួចដូនតាហ្នឹងយើងគិតគូររឿងបង្ហាត់ទូកហើយក៏បានឯកច្ឆន្ទគ្នាដើម្បីយើងប្រមូលចំណោមយើងសេសម្បត្តិផ្ញើតាមកលាករអ្នកកលាករណាគេថាសុកចិត្តកលែងដឹកថាជួយវត្តចឹងអ៊ំទូកវត្តចឹងយើងជួយវត្តចឹងនឹងលាក់ទី1làយើងសេសម្បត្តិអញ្ជើញចំណោះដាក់កំណត់ថ្ងៃណាដាក់កំណត់ថ្ងៃនិងម៉ោងដើម្បីជួបជុំគ្នាពេលវេលាយើងបង្ហាត់ទូករួចដូនតាបានពីថ្ងៃក៏ខ្ញុំប្រមូលចំណោះមកវឹកហាត់ក្នុងពេលវេលាដាក់ម៉ោងវឹកហាត់ហ្នឹងម៉ោង4កន្លះជួបជុំគ្នានៅទីវត្តម៉ោង5យើងធ្វើកាយវិការម៉ោងធ្វើកាយវិការហើយយើងចុះទៅបន្ទាបង្ហាត់ Đó là Bangkok, Bang Kha Giòn, Phú Mỹ ដោយសារការតស៊ូរួបរวมគ្នានិងយុទ្ធសាស្ត្របត់បែនបានជួយក្រុមទូកងវត្តពុទ្ធរង្សីបង្កក់វត្តមានក្នុងរង្វង់ចំណាត់ថ្នាក់8ទូកខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំជិតៗនេះខុសពីឆ្នាំមុនៗចូលរួមប្រណាំងជាមួយទូកងប្រពៃណីឆ្នាំនេះក្រុមទូកងវត្តពុទ្ធរង្សីបង្កក់មានភាពច្នៃប្រឌិតជាងពេលសម្រេចចិត្តនាំយកទូកចំនួន2គ្រឿងទូកក្តារមួយប្រើដងសន្ទូចទូកមួយទៀតមិនប្រើដងសន្ទូចតែស្រដៀងនឹងទូកលុងប៉ុន្តែចំណុចខុសប្លែកគឺទូកបានរចនាដោយក្តារ3ផ្ទាំងនេះក៏ជាចំណុចច្នៃប្រឌិតប្ដូរថ្មីដែលវត្តពុទ្ធរង្សីបង្កក់ចង់នាំមកក្នុងការប្រកួតមិនត្រឹមតែមានឱកាសឈ្នះទ្វេដងប៉ុណ្ណោះទេថែមទាំងបង្ហាញពីការបដិញ្ញាចិត្តខ្ពស់របស់ក្រុមទូកងផងដែរអាការវឹកហាត់វាខុសគ្នាទៀតទូកលេងដងសន្ទូចវាវឹកហាត់ខុសពីទូកមានដងសន្ទូចដូចប្រៀបថាឥឡូវទូកមានដងសន្ទូចរបៀបអ៊ំម៉ាច់ហើយអាទូកគ្មានដងសន្ទូចហ្នឹងរបៀបអ៊ំម៉ាច់ដូចជាមានជាមេជាងគេមកកែប្រែទូកលេងមិនបាច់ដងសន្ទូចហ្នឹងជាងគេមានប្រាប់របៀបយើងអ៊ំណាអ៊ំរបៀបចេះចាក់ឲ្យជ្រៅអូសវែងរបៀបយើងលិតវាខុសពីអាទូកយើងមានដងសន្ទូចយើងលិតផ្សេងអាទូកមានដងគ្មានដងសន្ទូចវាលិតផ្សេងអាហ្នឹងការវឹកហាត់វាមានពៀគ្រូវឹកហាត់មានពៀណាឥឡូវហ្នឹងរបៀបឆ្នាំនេះវត្តបង្កក់វាមានកែប្រែរឿងដែលយើងបង្ហាត់ខុសគ្នាណាហ្នឹងរបៀបអ៊ំវាខុសគ្នាអញ្ចឹងហ្នឹងចំណុចហ្នឹងlàពិបាកដែរយើងនិយាយទៅរឿងគ្រូគេមកបង្ហាត់យើងហ្នឹងវាខុសពីរបៀបយើងពីមុនទាំងអស់នៅអញ្ចឹងវាពិបាកអញ្ចឹងរង្វាន់ប្រណាំងឆ្នាំនេះក្រុមទូកងវត្តពុទ្ធរង្សីបង្កក់បង្ហាញស្មារតីប្រកួតប្រជែងពោពេញដោយការបដិញ្ញាចិត្តនិងសាមគ្គីភាពដ៏កម្រដោយមានកីឡាករសរុប160នាក់ចូលរួមក្នុងនោះមាន130នាក់អ៊ំផ្ទន់និង30នាក់បំរុងក្រុមត្រូវបែងចែកជា2ក្រុមដើម្បីវឹកហាត់ជាមួយទូកទាំងពីរធានាបាននូវការវឹកហាត់ប្រកបដោយប្រសិទ្ធភាព ថ្មីត្បិតតែម្នាក់ៗរវល់នឹងការចិញ្ចឹមជីវិតប្រចាំថ្ងៃ ប៉ុន្តែដោយការចំណង់ចំណូលចិត្តនិងចង់រួមកម្លាំងនាំយកកិត្តិយសជូនវត្តកីឡាករទាំងឡាយត្រៀមផ្អាកការងាររបស់ខ្លួនដើម្បីប្រមូលផ្ដុំគ្នាវឹកហាត់នៅវត្តជាប្រចាំ។ ឆ្នាំនេះគឺឆ្នាំទីប្រហែលដែលបងចូលរួមហើយ ហើយក្នុងការវឹកហាត់នេះបងនឹងក្រុមមានជួបការលំបាកអ្វីទេចា៎? បាទ ឆ្នាំនេះបាននិយាយឆ្នាំទី4ខ្ញុំចូលរួមនៅក្នុងវត្តបង្កក់ហ្នឹងហើយ ការរំហាត់នេះឡើងបើគ្មានអីលំបាកអីយ៉ាងច្រើនទេ ព្រោះថាឡើងបានរំហាត់វឹកហាត់ល្អ ព្រោះទីបានការចាត់តាំងពីគ្រូពីគណៈកម្មាធិការវត្តនេះអញ្ចឹងណា បាននាំមកទៅវាមានការលំបាកអីច្រើនឲ្យដល់អ្នកអ៊ំនេះ។ បាទ ដល់នេះខ្ញុំរំភើបណាស់ ចង់ចាត់អឺជួយអ៊ំទូករបស់វត្តបង្កក់ ឆ្នាំនេះអ៊ំទូកពីរ តាំងចិត្តប្រាជ្ញាជួយវត្ត ខំយកជ័យជំនះតស៊ូទៅមុខទៀត។ បាទ ដោយការត្រៀមបំរុងយ៉ាងម៉ត់ចត់និងការបដិញ្ញាចិត្តខ្ពស់ ក្រុមតុងវត្តពុទ្ធវាំងសីបង្កក់បានបង្ហាញនៅសមត្ថភាពនិងការបដិញ្ញាចិត្តរបស់ខ្លួន។ ទូកទាំងពីរមានលក្ខណៈរៀងៗខ្លួន តែពោពេញដោយស្មារតីសាមគ្គី និងរួមចំណែកបដិញ្ញាយកជីលភី។ រងចាំតាមដានក្រុមតុងវត្តពុទ្ធរង្សីបង្កក់នឹងមានភាពអស្ចារ្យវិញក្នុងរង្វាន់ប្រណាំងតុងទីក្រុងកង្ធ្វើឆ្នាំ2025ខាងមុខនេះ។